ពីគម្រោងទូរស័ព្ទដែលចំណេញបំផុតគម្រោងអស្ចារ្យសាច់ខាត1ដុល្លារប្រូបាន30ដុល្លារឥឡូវគឺបាន3200មេហ្គាបៃតនេតិក៏ច្រើនហើយអ៊ីនធឺណិតក៏ច្រើនខ្ញុំលេងស្ទើរតែមិនអស់ផងបើចង់បានការចំណេញច្រើនបែបនេះកុំភ្លេចទៅទិញស៊ីមសាច់ខាតទាំងអស់គ្នាណា